អត់សួស្តីអ្នកនាងស្វាគមន៍មកកាន់ Channel SP មបងប Gaming បាទថ្ងៃនេះជួបគ្នាជាមួយនឹង Warm Soon ទេបាទជាមួយនឹង Skin ពស់នៅ Garage ពើក្រហមស្រស់ស្អាតវិញបាទអូខេមុននឹងចាប់ដើមលេងអ្នកនាងកុំភ្លេចជួយចុច Subscribe នៅមួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីបន្ថែមទៀតអូខេឥឡូវចាប់ដើមលេងអ្នកនាងបាទអញ្ចឹងចំនួនអ្នកលេងគឺមាន130នាក់បាទអូហូធំជាងគេគឺ1លានអ្នកនរគ្នាគឺមាន1លានចំនួន1ក្បាលបាទគឺធំជាងគេបាទអូខេឥឡូវយើងចាប់ដើមស៊ីបានដៃស្រូបមួយបាទអូខេឥឡូវយើងចូលមុនដំបូងយើងដើររៀងលឿនបន្តិចទៅដើម្បីយើងឆាប់ឡើងវ៉ែលធំអ្នកនរគ្នាអូហូស៊ីពេគេមួយសិនបាទអូខេស៊ីដៃស្រូបមួយអូខេអ្នកនរគ្នាយើងឃើញអាធំមួយបាទអញ្ចឹងជាមួយយើងដើរកវ៉ែធំទៅខ្លាចឃើញមុខវាយើងសួរសុខទុក្ខវាបន្តិចមើលអូដើរខាងនេះខុសបាទតើវាសុខសบายអ៊ុយធំដល់ទៅ2បាត់អ្នកនរអូហូវាធំដល់ទៅ2យើងធ្វើអាការនេះអ្នកនរអូហូស៊ីដល់ទឹកនឹងមិនសិនបាទអូខេស៊ីពេគេមួយសិនបាទអូយមិញយើងផ្លាក់គេបានមួយអ្នកនរប៉ុន្តែយើងមិនទាន់បកមើលទេថាតើពេលណាគេនេះលួចស៊ីពេវិញអូហូហើយយើងស្រាប់បានធំអ្នកនរធំងាប់អត់ហើយបាទអូខេអ៊ុយយើងស៊ីពេបានមិនពេកបាទអូខេយីអាធំនេះបាទធំមែនទេបាទយេហ៊ីមានបុកគេសោះមិញមិញអូខេអូស៊ីពេគេបន្តិចសិនអាយ៉ាស៊ីពេគេបានបន្តិចបាទអូខេណាក្បាលធំនេះអ្នកនាងអូខេស៊ីដល់ទឹកមួយសិនបាទអាយ៉ាឥឡូវយើងឡើងដល់លេខ14ហើយអ្នកនាងយីប៊ីសម្រាប់បានមួយសោះហ្នឹងអូខេយើងឡើងបានមួយបាទអូខេស៊ីចំណីមួយសិនមានស៊ីពេទៀតអូខេឥឡូវយើងបានលេខ10ហើយអ្នកនាងយ៉ាអាធំនេះដើរឆក់របស់គេដែរបាទយើងដើរកវ៉ែកវ៉ែទៅខ្លាចបានសួនសុខទុក្ខវាបន្តិចមើលថាតើបងឯងសុខសบายអត់យ៉ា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 ស៊ីកាក់មួយសិនបាទយ៉ាយ៉ាយ៉ាបងធំនេះលឿនមែនទែនបាទគេស៊ីដប់ទឹកមួយសិនបាទអូខេស៊ីកាក់មួយទៀតសិនអូហូគេស៊ីកាក់មួយស្មើនឹងយើងសម្រាប់បានពោះដង្កូវយកដង្កូវមួយដែរបាទដើម្បីយើងសន្សំកាក់ទៅដើម្បីយើងទិញ skin ថ្មីថ្មីស្អាតស្អាតអ្នកនាងអូខេឥឡូវយើងដើរស្របជាមួយនឹងអាធំនេះសិនយីហីតង្កូវច្រើនមែនទេអ្នកនាង skin លុយលុយខប់ខប់មកអ្នកនាងអូខេយ៉េយើងកាក់ស៊ីកាក់បានមួយទៀតបាទណាក្បាលអាធំចេះដល់ណាបានហើយបាទគេស៊ីដប់ទឹកមួយសិនបាទគេស៊ីដប់ទឹកមួយសិនយេអូខេយើងស្លាប់បានមួយហើយអ្នកនាងស៊ីកាក់មួយសិនមិនមានទៅណាតម្ដាំពេយ៉ាងទេបាទអូខេអាមួយនេះចង់ស៊ីពេយើងកាក់ផ្លូវស៊ីបានសម្រេចបាទហើយបាទអូខេយ៉ាស៊ីដៃស្រូមួយសិនហ៊ឹមសិនទៅកើអូហូយស្លាប់បានមួយទៀតបាទហើយបាទគឺប្រហែលជាសមិញមិញនេះគ្នាដែលវាតាមធ្វើស៊ីយើងអូខេស៊ីបានកាក់មួយទៀតហើយបាទអូខេស៊ីដល់ទឹកមួយវាណាក្បាលអាធំនោះនេះណាចេះយីក្បាលវាវែងល្អមែនទេនេះធំហើយយីស៊ីកាក់ស៊ីពេមួយសិនខ្ញុំឃើញនោះកាក់ស៊ីទៀតបាទយើងចុចរៀងលឿនគឺយើងដើរខុសនេះនេះចុចរៀងលឿនទៅគឺយើងធ្លាក់លេខនេះនេះយើងដើរកវ៉ែអាធំនេះសួនសួរទៅវិញសិនទៅគេស៊ីកាក់មួយសិនបាទយ៉ាសម្រាប់បានអាឃីវនេះមួយទៀតបាទហើយបាទអូខេវាបានអាស៊ីពេយ៉ាងទេបាទអូខេទៀតធំនេះតាមរោមុខវាមិនឃើញសោះអ្នកនាងគេដឹងខ្លួនវាកិច្ចមុខរហូតមិនឲ្យឯងសួរសទុកសោះអូខេស៊ីដៃស្រូមួយសិនបាទអូខេយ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 េអូខេលុយពេគេស៊ីមួយសិនបាទយីបិទមិនតែអ្នកនាងអូខេលុយចំណីគេស៊ីមួយសិនទៅបាទអូយយើងដើរកវ៉ែកវ៉ែធំនេះទៅខ្លាចបានថាវាមកសេតបាទយ៉េខ្លាចបានវាថាបយើងអញ្ចឹងអ្នកនាងស៊ី10ទឹកមួយទៀតសិនអូធំមែនទែនបាទអ្នកនាងអូធំមែនទែនបាទយើងសម្រាប់បានសម្រេចបាត់ហើយបាទអូខេយើងសម្រាប់ធំបានសម្រេចបាទអូហូចំណីច្រើនទេបាទតែចំណីវានឹងខ្លីបន្តិចបាទអូខេយើងធ្វើស៊ីបានសម្រេចហើយអូខេស៊ីកាក់បានមួយបាទអូយើងសម្រាប់បានមួយទេបាទបោកក្រោយធ្វើស៊ីសិនបាទអូខេណែអត់មានបណ្ដាប់បណ្ដាប់ចំណីយើងស៊ីទេយេអណ្ដាតក្លៀនផ្លូវពលឹងចង់ធ្វើស៊ីរបស់យើងបាទអូខេនរគ្នាមិនមែនយើងឃើញធំមួយទេបាទអញ្ចឹងយើងចាំមើលថាយើងអាចធ្វើស៊ីបានមួយទៀតបានអត់បាទអ្នកនរគ្នាអូខេធំមែនទេបាទតែប្រហែលជាមួយបាទអូហូយើងស្លាប់បានមួយទៀតហើយបាទគឺប្រហែលជាលីមដាត់ខ្លាំងមែនទេអេអាមួយនេះឯងដែលមានដប់ទឹកមួយបាទអូស្លាប់បានមួយហើយបាទគេស៊ីពេយើងទៀតបាទស
là bạn ấy xì pe tiền ok vì bạn lui xì thế vì vừa mà chúng việc play xì trong này chơi bạn ok xì cả mười tiền sẵn bạn xì đọc từ mười tiền sẵn bạn oh skin đôi lời mình này nick kịp xì à kiểu này mười bạn xì bạn rồi oh xì bạn đọc từ pin nào này mình một phải mấy giờ xì bạn pin bạn ok xì cả mười tiền bạn yeah xì đọc số mười sẵn bạn đi mình kịp xì à hộp được mười sẵn bạn này nhé Okay, si đọc từng mười sáng bạc. Oh, si đọc từng mười tiết. Si cặn mười tiết. Ê, bình bộ kê sò mình chập răng tiền. Có mấy bộ kê sò. Ok. Yeah, si đọc từng mười tiết sáng bạc. Ok, nếu như không thích chú ý cho subscribe để mình phóng chống bắt buộc nào lên trên này. Ô này xì đọc tức mùi sân bạc ok xì đọc tức mùi tiết ô thông mình lên là hình như skin mình ô hô dùng lắp bàn mùi thế bạn thông mình xì pê chẳng bạn